តាមប្រាក់លេខ3តាមប្រាក់លេខ3តាមមិនទាន់ហ Personal card or control level. បន្ទប់ខាងវិសាខា7ខាងអាកាសណូកា2វិសាខាឈ្មោះហើយអានសុភេងស្នងការដោយអត់ទាន់ឃើញចូលលេងត្រង់ណា
្ទុះខាងសាខា10សន្ទុះខាងអគ្គស្នងការអរសន្ទុះសន្ទុះខាងអគ្គស្នងការ10សន្ទុះខាងសាខា15ពាក់អាវពណ៌សសៃបានចូលតែឥឡូវអត់ទាន់បានចូលចូលលេងបាល់វិសាខាឈ្មោះប៉ិនសរុនបាល់ញុំអត់វិសាបួន
្ទុវិសាខា18ខាងអក្យស្នងការបន្ទុក14ខ្ញុំពេញមកណាក់ចូលលេងណាណាក់ចូលលេងគេអត់លក់សបត់ណាបងគេអត់លក់សបត់គាត21បន្ទូខាងស្នងការ16កំណត់ចាប់ផ្ដើមលេងបងសិតទី1សៃទៅអាលេខ18
ណាបន្ទូឥឡូវឲ្យខាងកាក់ស្នងការបាន19ហើយបន្ទូខាងវិសាខា2123បន្ទុកកាក់ស្នងការ21
ហុយសួរសួរឌឺឲ្យខ្ញុំចាំដុល្លារមែនអាកោហុយហុយសួរឲ្យចូលលេងអត Thank you.
Thank you.
ទៅលើវិសាខាអេតមីនណាខូចអេតមីនណាទៅវិសាណែបានទៅស្នងការ7វិសាខា9ហើយនឹងគេសួរហមថ្ងៃហ្នឹងបានតែតែថាមួយទេមិនកន្លងណាស់ហើយខាងនេះមានតែនេះនឹងហើយស្គាល់តែអញ្ចឹងនឹងបានប្រាប់ថាកុំឲ្យខូចពេកខតតែស្អីស្អាតទេហុយហុយហ៎បានចូលលេងទេហើយលេងដល់ហើយលេងដល់អត់បានដល់ចូលទេសិតទី2សិតទី1វិតខាឈ្នះអាណិតអ្នកជួយកាត់ណាចូលបាទអាណិតមកជួយជួយជំនួសបានគ្នាច្រើនចូលបើដៃលត់ទៅមកមកមកស្អាតហើយស្មាតយន្តពាក់លេខ15កងវាយស្រីទៅសូមវិចេញពីខាងវិសាខាលេខ7ប៉ិនសរុនអ
កាត់ឈ្មោះហើយលីហួរគឺអមន្ទួយគឺគឺអេដមីនួយគឺអ្នកទីតាំងអ៊ែដមីននៅក្មេងអត់តាន់នេះផាយសិច3អីអាចបានទេអមូលកនតូលេងអត់មាននៅឆ្មេងពេកបាក់ងាណាឡានគីមកុំឡាយខោតាយហ្នឹងខោតាយព្រោះអង្គុយជាប់អេដមីនដែរហ្នឹងបន្ទុកខាងស្នងការ12វិសាខា17ហើយតាហួយហួយចូលលេងនៅហ្វេនឆានហ្នឹងដឹងតែសបាយព្រោះតាមមនុស្សច្រើនណាស់ហើយបាក់ស្លួនយូនហើយណាយូនចាស់លោកហើយវាអ
ថាដោលេខ15គូនមុំចេញដោជំនួសដោយតារាកលេខ10ឈឿនហេងបន្ទុកខាងវិសាខា9ទូវីសាខា19ខាងអាកាសនោការ12ហើយហុយហុយមើលអាស្រីស្អាតហើយថតអាស្រីស្អាតទេបើមិនជូតនឹងការជូតឲ្យរបស់កោ
ីស្អាតជាងគេលើលោកអេគាត់ទឹកតាក់ណាបន្ទូ24ដាក់24ទល់16ខាងវិការថា24ទឹកដីយើងគាត់ទៅមើលសេចក្ដី1ទី3
1ហើយពិតថាកាក់ស្នងការ8
ើមហើយនេះព្រឹកបានណាតែហូរលឺតិចទូខាងស្នងការ12ហើយហើយខាងវិសា513
ា16ហើយខាងស្នងការ14សេចនឹងសេចទី3ហើយThank you.
tới nha. Nói là cháu anh. Bình tôi một hai phi mà Ai mà mình đi.
លឿនលឿនអោហើយអត់ហើយវិសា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 ไปกันไปไปกันกันไปWe'll be right back.
ាសាមីមេណាគាត់3នាក់ហ្នឹងទៅតាមទៅពិន្ទុ10ហើយវិសាខា11ខាងស្នងការបាន4វិសាខាយកមកមកយកទៅអូខេវិសាខាវិសាខាជឿទៀតໃຫយលែងចាញ់ហើយអេដមីនໃຫយលែងចាញ់ហើយຕ້ອງប្រែកដងហើយសាខា12ខាងស្នងការ8
ឹងហើយអ្នកជូតឲ្យហួរYeah!
វិសាខា17ស្នងការ13ជាប់ 5 ហ្នឹងហ្នឹងណា
ឆ្លងការជិះសាមវីសាមកចាប់ទៅ24ទៅ55